ទស្សនិកជនជាទីមេត្រីនៅថ្ងៃអង្គារសប្តាហ៍នេះកងទ័ពអាកាសអ៊ុយក្រែនបានអះអាងពីការវាយប្រហារដោយយន្តហោះ drone និងមីស៊ីលលើភាគខាងត្បូងនិងភាគខាងកើតនៃប្រទេសនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP កងទ័ពអាកាសនិងក្រមមន្ត្រីអ៊ុយក្រែននៅថ្ងៃអង្គារនេះបានឲ្យដឹងថារុស្ស៊ីបើកការវាយប្រហារតាមផ្លូវអាកាសកំឡុងពេលវេលាយប់ចន្លោះថ្ងៃច័ន្ទនិងថ្ងៃអង្គារសប្តាហ៍នេះទៅលើភាគខាងត្បូងនិងភាគខាងកើតរបស់អ៊ុយក្រែនដោយប្រើនៅយន្តហោះ drone និងអាចជាមីស៊ីលប៉ាឡេស្ទីកនេះបើតាមការចេញផ្សាយដែលទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃអង្គារទី18ខែកក្កដាឆ្នាំ2023អភិបាលក្រុងម៉ៃអូលីវលោកអូលេសាន់ដឺសិនកេវិកបាននិយាយថាអាកាសភ័យបានឆាប់ឆេះរចនាសម្ព័ន្ធមួយកន្លែងឯនៅក្នុងទីក្រុងកំពង់ផែនេះកាលពីថ្ងៃច័ន្ទសប្តាហ៍នេះមកនៅក្នុងតំបន់ Mykolaiv គឺជាច្រកផ្លូវរបស់អ៊ុយក្រែនចូលទៅកាន់សមុទ្រខ្មៅចំណែកឯខាងកងទ័ពអាកាសអ៊ុយក្រែនវិញក៏បានឲ្យដឹងតាមបណ្ដាញ Telegram ថាកំពង់ផែភាគខាងត្បូងនៃទីក្រុង Odessa Mykolaiv តំបន់ Donetsk Kherson Pasorisia និង Dnipropetrovsk គឺស្ថិតនៅក្រោមការគំរាមកំហែងនៃការវាយប្រហារដោយយន្តហោះ drone របស់រុស្ស៊ីរុស្ស៊ីទំនងជាប្រើប្រាស់នៅមីស៊ីលប៉ាឡេស្ទីកដើម្បីវាយប្រហារទៅលើតំបន់បុលតាវ៉ាឆើកាស៊ីឌីនីប្រូភេត្រូខាគីវនិងគីរវ៉ាត់គួរបញ្ជាក់ផងដែរថាប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin បាននិយាយនៅថ្ងៃច័ន្ទនេះថាក្រសួងការបរទេសរបស់លោកកំពុងត្រៀមលក្ខណៈធ្វើការសងសឹកចំពោះការវាយប្រហារមួយដែលបង្កឲ្យមានការខូចខាតនៅលើស្ពានគ្រីមៀតភ្ជាប់តំបន់គ្រីមៀទៅកាន់តំបន់ភាគខាងត្បូងរបស់រុស្ស៊ីដោយចោទប្រកាន់ថាអ៊ុយក្រែនគឺជាអ្នកទទួលខុសត្រូវ